នេះបង្កងសក់កំពុងតែសក់ឥឡូវនេះសក់ក្បាលខ្លួនវាសក់រយ៉ៃនេះសក់ក្បាលកំពុងតែសក់ក្បាលចេញនេះសក់ពីថ្ងៃមកពួកយើងទៅថែមទឹកសក់ក្បាលខ្លួនមានសក់រួចខ្លួនណាលើសក់ក្បាលម្ដងមានចលាំងថ្ងៃបន្តិចមើលអត់ស្រួលច្បាស់នេះយើងចាំក្នុងអាងនេះកំពុងសក់ក្បាលចេញចេញក្បាលហើយសកម្មភាពដែលវាសក់មកកងសក់ពេលថ្ងៃឥឡូវហ្នឹងក៏ប្រហែលម៉ោង2:10កន្លះសក់ចិត្តហើយព្រឹងច្រឡំមកសុចច្បាស់ច្រឡំថ្ងៃចាប់ដើមទាញទាញសៃក្បាលឡើងចេញមកកងសក់ហ្នឹងវាអត់មានកម្លាំងទេពេលដែលវាសក់ហ្នឹងក៏វាទន់ដែរទន់ជើងអស់នេះទាញទាញក្បាលចេញហើយចាប់ដាក់ទីក្បាលចេញបើសិនជាមានបកងផ្សេងមាននៅចិត្តវាអាចស៊ីគ្នាវាបានចាប់ដាក់ទីក្បាលចេញខ្លះអត់ដឹងកោវិសក់យ៉ាងម៉េចឥឡូវនេះយើងបានថតបរិហាញសកម្មភាពពេលដែលបកងវិសក់គឺវិសក់បែបហ្នឹងនេះឃើញ
អូនេះវាវាសក់ទាំងក្បាលទាំងខ្លួនទាំងតាគៀបទាំងអីទាំងអស់ហ្មងអ្នកឃើញដកទាំងខ្លួនទាំងតាគៀបទាំងអីទាំងអស់ហ្មងនេះបានឥឡូវនេះសក់បានហើយហើយគឺវានឹងគឺសាច់ទន់ហ្មងវាទន់វាអត់អាចមានកម្លាំងនេះបើសិនជាវាមានវានឹងចិត្តអីវាអាចស៊ីគ្នាវាបានពេលដែលវាសក់ណានេះអេសណោវាមកកងនេះសក់អីហើយនេះហើយបង្កងនេះគឺបង្កងមេអ្នកសំណងវាឥឡូវជាមួយខ្ញុំយកសំណងវាឲ្យមើលអ្នកសំណងដែលវាសកមិញនោះនោះទៅដល់ហើយមកកងនេះសក់មិញនេះបងប្អូននេះសំណក់ដែលវាសក់មិញនេះឃើញទេសំណក់កងនេះសក់ដែលវាសក់មិញហើយបងកងនេះបងកងមេសក់ចេញមិញនឹងសកម្មភាពដែលវាសក់នេះវាសក់ពេលថ្ងៃនេះវាសក់ទាំងតាគៀបទាំងនេះទាំងអស់វាដកណាដល់ពេលអញ្ចឹងបកកងមើលទៅនៅទាំងមូលបងប៉ុន្តែតាមពិតគឺសំណក់វាទេនេះសំណក់ដែលវាសក់សក់ចេញទាំងអស់ទាំងប្រូហ្មងសំណក់មកកងមេនេះនេះនេះឃើញគេបោនៅជើងកដាលហ្នឹងនេះហ្នឹងហើយមេហើយសំណក់ហ្នឹងយើងមិនបាច់ឲ្យយកចេញទេយើងអាចដាក់នៅក្នុងហ្នឹងបានអាចធ្វើជាចំណីវាបានវាអាចស៊ីសំណក់វាណាយើងក្លិកទុកចោលហ្នឹងទៅនេះមកកងសក់មិញហ្នឹងនេះនៅចិត្តខ្យងហើយដែលពេលដែលវាសក់ហ្នឹងវាសាច់វាទន់អញ្ចឹងយកទៅបានអញ្ចឹងប៉ុណ្ណឹងហ្នឹងអញ្ចឹងអរគុណច្រើនសម្រាប់ការមើល